គាត់ទៅចេញមកហើយបងប្អូននេះវ៉ា ទឹកผสมទឹក អាអាអានេះទឹកទឹកទឹកច្រើនបងប្អូនយើងបាទបាទនេះទឹកច្រើនបាទហ្នឹងហើយគឺក្លាហានតែវាត្រូវផ្សែងចឹងហើយទេបងប្អូនយើងបាទបើអត់ទាន់ត្រូវផ្សែងអត់ហ៊ានលាងទេបងប្អូនយើងបាទនេះបើទៅគោះក្លាហានណាហ្នឹងហើយវ៉ាវអូខេនេះវ៉ាវហ្នឹងហើយបងប្អូនយើងពិតជាក្លាហានណាបងប្រុសយើងបាទ ចាក់មេមួយមក វ៉ាអូខ្ញុំមិនខ្លាចទេខ្មុំតែត្រូវផ្សែងប៉ុណ្នេះហើយខ្ញុំគឺខ្ញុំអត់ខ្លាចទេបាទគឺអត់ខ្លាចទេតែត្រូវផ្សែងប៉ុណ្នេះហើយខ្លាចតែមិនតន់ត្រូវផ្សែងទេបងប្អូនយើងបាទហ្នឹងហើយតូចទេបន្ទួចខ្លឹមបងប្អូនយើងបាទនេះវ៉ាវ៉ាគឺគាត់លេងហេតុជប់បរិយហើយជប់បរិយគឺវិលមុខណាស់បងប្អូនយើងបាទហ្នឹងហើយក្លាហានណាស់បងប្អូនយើងបាទគឺអត់ផ្ញើទៅទីក្រុងភ្នំពេញទេថ្ងៃនេះគឺផ្ញើទៅទៅតាមខេត្តដោយសារខ្មុំបន្តិចផ្ញើខ្មុំតិចពេក ខ្ញុំតិចពេកដល់អញ្ចឹងបងប្រុសគាត់អត់ផ្ញើឲ្យមួយទេគឺបងប្រុសផ្ញើឲ្យក្មួយគាត់ហូបវិញបងប្អូនយើងបាទហ្នឹងហើយបងប្រុសធ្វើការគោះបងប្រុសអូពិតជាក្លាហានមើលបងប្រុសយើងបាទគឺការហាត់នៅចំណេះជំនាញក្នុងការយកខ្មុំនេះគឺមិនធម្មតាទេបងប្អូនយើងបាទបាទជំរាបសួរហើយក៏សួស្តីដល់បងប្អូនអ្នកមើលផងដែរបងប្អូនយើងបាទជួបជាមួយនឹងបងប្រុសយើងទៀតហើយគាត់បានជួបនឹងខ្មុំផ្លិតទៀតបងប្អូនយើងបាទនេះ ខ្ញុំខ្លាចខ្ញុំខ្ញុំខ្លាច ជាមួយនឹងគុំឫស្សីបងប្អូនយើងបាទនេះហើយទៅទីកែរណាបងប្រុសយើងបាទនេះវ៉ានេះបងប្អូនយើងនេះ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 ណាអូខេបងប្អូនយើងបងប្រុសគាត់នឹងធ្វើការយកឡោហើយបងប្អូននេះបងប្រុសយើងគាត់កំពុងតែធ្វើការយកបងប្អូនយើងបាទហ្នឹងហើយក្លាហានណាបងប្អូនយើងបាទមានទឹកទេបងប្រុស ហើយមានឃើញ គាត់ថាប្រហែលមានទេអត់ទាន់ជាក់ជាក់ស្ដែងអត់ទាន់ឃើញទេបងប្អូនយើងគឺវានៅក្នុងនៅប្រឡាឫស្សីបងប្អូនយើងដល់ហើយ ស្អាតណាកូនកូនស្អាតណាស់បងប្អូនយើងបាទជ័យតែម្ដងបាទនេះវាហើចេញមកហើយបងប្រុសបងប្រុសគាត់កំពុងតែធ្វើការបង្ហុយយកហើយបងប្អូនយើងកាយកើអូខេពណ៌ឡើងលឿងហ្មងបងប្អូនយើងបាទ ចាស់ ហាមហើយហាមគាត់មួយបងប្អូនយើងបាទនេះអស្ចារ្យណាស់បងប្រុសយើងបាទនេះគាត់ទៅចេញមកហើយបងប្អូននេះវ៉ាវ ទឹកผสมទឹក អាអាអានេះទឹកទឹកទឹកច្រើនបងប្អូនយើងបាទបាទនេះទឹកច្រើនបាទហ្នឹងហើយគឺក្លាហានតែវាត្រូវផ្សែងចឹងហើយទេបងប្អូនយើងបាទបើអត់ទាន់ត្រូវផ្សែងអត់ហ៊ានលាងទេបងប្អូនយើងបាទនេះត្រូវផ្សែងអូក្លាហានណាចេញខាងណាទៀតបងប្រុសបាទគាត់ថាទៅទៅទៅខាងនោះទៀតបងប្អូនយើងបាទអញ្ចឹងប៉ុណ្ណឹងសិនណាបងប្អូនយើងបាទហ្នឹងហើយនេះបងប្អូនយើងបាទឥឡូវខ្ញុំបានឃើញមួយដែរហើយបាញ់មិញគឺបងប្រុសឲ្យដល់គាត់ឃើញបាទឥឡូវខ្ញុំឃើញមួយដែរអាកន្លែងនេះអាកន្លែងនេះសបុកចាស់បងប្អូនយើងបាទនេះឥឡូវបងប្រុសយើងគាត់មកដល់ហើយឥឡូវបងប្រុសយើងគាត់កំពុងតែធ្វើការបង្ហុយទៅហើយខំភ្នើចបងប្អូនយើងបាទជាមួយនឹងឃុំផ្លិតរបស់យើងគឺអត់ធំទេបងប្អូនយើងបាទតំបន់នេះគឺល្មមល្មមដែរទេបងប្អូនយើងបាទគាត់កំពុងតែធ្វើវាលក្នុងការថតបងប្អូន ចំឃើញទៅ ចំភ្នើចមួយបងប្អូនយើងគឺយើងយឺតយ៉ាវក្នុងការក្នុងការបង្ហុយផ្សែងបាទអញ្ចឹង នេះទឹកភ្នែកបងប្អូនបាទ បាទហាមគាត់ឲ្យគេទឹកភ្នើចដែរបងប្អូនយើងបាទចូលទឹកភ្នើចហើយគាត់ទៅចាប់ជាមួយនឹងដើមព្រីងបងប្អូនយើងដើមព្រីងទេហ្នឹងហើយវ៉ាវអូខេនេះវ៉ាវហ្នឹងហើយបងប្អូនយើងពិតជាក្លាហានណាស់បងប្រុសយើងបាទ ចាក់មេមួយមក វ៉ាអូខ្ញុំមិនខ្លាចទេខ្មុំតែត្រូវផ្សែងប៉ុណ្នេះហើយខ្ញុំគឺខ្ញុំអត់ខ្លាចទេបាទ គឺអត់ខ្លាចទេតែត្រូវផ្សែងប៉ុណ្នេះហើយខ្លាចតែមិនតន់ត្រូវផ្សែងទេបងប្អូនយើងបាទហើយហ្នឹងហើយឥឡូវនៅក្នុងព្រៃនេះគឺអត់សូវមានធំទេបងប្អូនយើងបាទហ្នឹងហើយចាំមើលបងប្រុសគាត់រត់ជាបន្តបន្ទាប់ទៀតបាទឥឡូវគឺខ្ញុំឃើញម្នាក់មួយហើយបងប្រុសឲ្យដល់ឃើញមួយខ្ញុំឃើញមួយបាទហ្នឹងហើយ let's go បាទជួបមួយទៀតបងប្អូនយើងបាទគឺពិតជាប្រកែរោគណាបងប្រុសឲ្យដល់យើងបាទអានេះទូចទេបងប្អូនយើងបាទតែมันជាបញ្ហាសម្រាប់បងប្រុសទេសំខាន់គឺគាត់និយាយថាសំខាន់វីដេអូហ្នឹងហើយសំខាន់វីដេអូសម្រាប់បងប្អូនទស្សនាបាទហ្នឹងហើយគឺប្រកែណា ថ្ងៃនេះគឺថាពីថាធំឯងបងប្អូនយកទាំងអស់បងប្អូនហើយញ៉ាឲ្យក្មួយនៅតាមខេត្ត ហ្នឹងហើយគាត់ថាផ្ញើឲ្យក្មួយគាត់នៅខេត្តបាទគឺអត់មានលក់ដូរទេសម្រាប់ខ្មុំថ្ងៃនេះបងប្អូនយើងបាទសូមបញ្ជាក់បាទគាត់បានយកចេញមកទៀតហើយនេះតូចទេបន្ទួចខ្លឹមបងប្អូនយើងបាទនេះវ៉ាបាទគឺគាត់លើហេតុជប់បរិយហើយជប់បរិយគឺវិលមុខណាស់បងប្អូនយើងបាទហ្នឹងហើយក្លាហានណាស់បងប្អូនយើងបាទហ្នឹងហើយគាត់កំពុងតែធ្វើការគោះហើយហ្នឹង OK ហ្នឹងហើយឥឡូវយើងមកជួប3សបុកហើយបងប្អូនយើងបាទចាំមើលបន្តទៅមុខទៀតគឺអាចជួបជាបន្តបន្ទាប់ដែរឬក៏អត់បងប្អូនយើងបាទអរគុណនេះបងប្អូនយើងបាទបងប្រុសយើងកំពុងតែឃើញមួយទៀតហើយធំណាស់បងប្អូនយើងបាទអាមួយនេះគាត់ថាធំបាទចូលចូលគាត់កំពុងតែធ្វើការអំបាញ់មិញគឺគាត់ឃើញពីគៀនខាងនោះមកដល់ពេលមកដល់ខាងនេះរាំងដូចចង់ចង់ចង់ផ្លិចបងប្អូនយើងបាទហ្នឹងហើយបងប្រុសយើងគាត់កំពុងតែទៅសំដៅលើសំបុកឃុំដែលគាត់ជួបហើយបងប្អូនយើងបាទហើយក៏ក៏ជាសំបុកកូនពោរបស់យើងដែរមើលនេះបងប្រុសគឺជាសំបុកកូនពោដែលយើងមកថ្ងៃនេះ ហើយ គឺថ្ងៃរសៀលជ្រាលជ្រែទៀតហើយបងប្អូនយើងបាទនោះគឺនោះគឺនោះកំបងប្អូនយើងបាទក្នុងកំនោះហ្នឹងហើយបងប្រុសធ្វើការចូលទៅហើយបងប្អូនយើងបាទហ្នឹងហើយគាត់កំពុងតែប្រើប្រាស់នៅបច្ចេកទេសនិងអឺភាពអឺក្លាហានរបស់គាត់កំពុងតែធ្វើការយកឃ្មុំផិតបាទគឺជំនាញនេះគឺគាត់ចេះតាំងពីកុមារភាពមកម្លេះបងប្អូនយើងបាទបងប្រុសឲ្យដល់យើងបាទគឺជាជំនាញដែល ដែលហាត់ពីឪពុករបស់គាត់បាទគឺគាត់ហាត់បានសម្រេចបាទជាមួយនឹងការយកឃ្មុំផ្លឹកឃ្មុំយកអេឃ្មុំធំអ៊ុំម៉ាល់អីនេះបាទហ្នឹងហើយគឺបងប្រុសគាត់កំពុងតែធ្វើការយកជាមួយនឹងឃ្មុំផ្លឹករបស់យើងអូអានេះអានេះចង់ចាស់ទៀតហើយបងប្រុសបាទ នេះកាត់នេះឲ្យបងប្អូនមើល គាត់កំពុងតែកាត់មើលឲ្យល្អឲ្យវាស្រួលមើលទស្សនានៅឃ្មុំរបស់យើងបាទបាទឥឡូវបងប្រុសគាត់កំពុងតែធ្វើការកាត់យកហើយបងប្អូនយើងបាទបងប្រុសឲ្យដល់គាត់បាននិយាយថាឃ្មុំនេះគឺអត់ទឹកទេគឺចាស់0ដុល្លារបងប្អូនយើងបាទហ្នឹងហើយសូមបញ្ជាក់ដល់បងប្អូនផងដែរថាអឺមួយសំបុកនេះជាសំបុកកូនពោសម្រាប់កម្មវិធីបេសកកម្មរកឃ្មុំផ្លិតរបស់យើងហើយបាទវ៉ាវគឺគ្មានទឹកទេបងប្អូនយើងបាទគឺអត់ទឹកតែម្ដងហ្នឹងហើយសម្រាប់វីដេអូថ្ងៃនេះគឺយកជាការមិនបានទេបងប្អូនយើងបាទគឺគាត់អឺបងប្រុសគាត់យកផ្ញើនៅ អឺក្មួយក្មួយរបស់គាត់នៅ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 ខេត្តបាទបាទនៅខេត្តគឺអត់ផ្ញើទៅទីក្រុងភ្នំពេញទេថ្ងៃនេះគឺផ្ញើទៅទៅតាមខេត្តដោយសារឃ្មុំបន្តិចផ្ញើទៅតិចពេកទៅតិចពេកដល់អញ្ចឹងបងប្រុសគាត់អត់ផ្ញើឲ្យមួយទេគឺបងប្រុសផ្ញើឲ្យក្មួយគាត់ហូបវិញបងប្អូនយើងបាទហ្នឹងហើយបងប្រុសធ្វើការគោះបងប្រុសអូពិតជាក្លាហានមើលបងប្រុសយើងបាទគឺការហាត់នៅចំណេះជំនាញក្នុងការយកឃ្មុំនេះគឺមិនធម្មតាទេបងប្អូនយើងបាទ គឺជំនាញណាបងប្អូនយើងបាទនេះនេះវាតិចទៀតគឺវាហើរឡើងអស់ហើយបងប្អូនយើងបាទហ្នឹងហើយជួបជាមួយនឹងសម្បុកកូនពោរបស់យើងបាទចាស់ហើយចាស់ហើយបងប្អូនយើងបាទ ចា ហើយសូមគោរពលាបងប្អូនយើងបាទចាប់ពីត្រឹមនេះតទៅហើយបងប្អូនយើងបាទនឹងសង្ឃឹមថាថ្ងៃក្រោយយើងនឹងមានវីដេអូថ្មីថ្មីសម្រាប់បងប្អូនអឺ ទស្សនាអញ្ចឹងណាបងប្អូនបាទនេះវ៉ាអរគុណ let's go អឺចេញហើយ បងប្រុសផ្លេចកត្រៃហើយកត្រៃរបស់ខ្ញុំ។